ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធជាមួយនឹងការអភិរក្សដីព្រៃលិចទឹកនៅក្នុងខេត្តកំពង់ឆ្នាំងកាលពីព្រឹកថ្ងៃទី21ឧសភាឆ្នាំ2024នេះឯកឧត្តមឯកសុនរស្មីដែលជាព្រះរាជអាជ្ញាអមសាលាដំបងខេត្តកំពង់ឆ្នាំងគឺបានប្រាប់ឲ្យអ្នកពាក់ព័ន្ធទាំងអស់គឺត្រូវតែនាំគ្នាគោរពច្បាប់ឲ្យបានល្អដោយមិនត្រូវចូលទៅបំពេញឈូសឆាយព្រៃលិចទឹកឬក៏ដីព្រៃលិចទឹកនៅក្នុងតំបន់ហាមឃាត់នោះទេបើមិនដូច្នេះនោះទេបងប្អូនអាចនឹងប្រឈមមុខនឹងផ្លូវច្បាប់ជាជាពុំខានឯកឧត្តមបានថ្លែងបែបនេះនៅក្នុងឱកាសផ្សព្វផ្សាយច្បាប់ដល់ម្ចាស់ត្រាក់ទ័រប្រជាពលរដ្ឋមេឃុំមេភូមិស្មៀនកងកម្លាំងប្រដាប់អាវុធសមត្ថកិច្ចជំនាញក្នុងស្រុកកំពង់លែងដែលមានការចូលរួមពីលោកសាន់យូអភិបាលរងខេត្តតំណាងឯកឧត្តមស៊ុនសវណ្ណរតអភិបាលខេត្តកំពង់ឆ្នាំងលោកប្រធានមន្ទីរកសិកម្មធនធានទឹកដែនដីនិងបរិស្ថានផងដែរឯកឧត្តមឯកសុរិយស្មីបានបន្តថាការចុះផ្សព្វផ្សាយច្បាប់នៅក្នុងស្រុកកំពង់លែងនាពេលនេះគឺចង់ឲ្យប្រជាពលរដ្ឋម្ចាស់ត្រាក់ទ័រមេភូមិមេឃុំរដ្ឋបាលស្រុករួមនឹងមន្ត្រីនគរបាលយុតិធម៌ពាក់ព័ន្ធយល់ដឹងកាន់តែច្បាស់អំពីច្បាប់ពាក់ព័ន្ធទៅនឹងទិដ្ឋភាពទូទៅនៃបទល្មើសជលផលប្រៃឈើបរិស្ថាននិងបទល្មើសផ្សេងទៀតពាក់ព័ន្ធទៅនឹងធនធានធម្មជាតិដែលគ្រប់គ្រងដោយរដ្ឋពង្រឹងការអនុវត្តច្បាប់ស្ដីពីជលផលច្បាប់ស្ដីពីប្រៃឈើច្បាប់ស្ដីពីតំបន់ការពារធម្មជាតិនិងច្បាប់ផ្សេងទៀតទាក់ទងទៅនឹងការការពារធនធានធម្មជាតិណែនាំមន្ត្រីនគរបាលយុតិធម៌ឲ្យស្គាល់និងយល់ពីទូរនីតិភារកិច្ចរបស់មន្ត្រីនគរបាលយុតិធម៌ក្នុងសំណុំរឿងបទល្មើសទាក់ទងទៅនឹងធនធានធម្មជាតិពង្រឹងសមត្ថភាពមន្ត្រីនគរបាលយុតិធម៌ក្នុងការបង្ក្រាបបទល្មើសទាក់ទងទៅនឹងជលផលព្រៃឈើបរិស្ថាននិងបទល្មើសនានាដែលស្ថិតនៅក្រោមសមត្ថកិច្ចរបស់មន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទបន្ថែមលើសពីការលើកឡើងខាងលើឯកឧត្តមបានបង្ហាញលិខិតរបស់រដ្ឋបាលខេត្តកំពង់ឆ្នាំងលេខ 236/24 សជណចុះថ្ងៃទី18ខែមេសាឆ្នាំ2024សេចក្តីជូនដំណឹងស្ដីពីវិធានការទប់ស្កាត់និងដកហូតដីព្រៃដែលកាន់កាប់ទន្ទ្រានយកធ្វើជាកម្មសិទ្ធិខុសច្បាប់ក្នុងតំបន់ការពារធម្មជាតិស្ថិតក្នុងភូមិសាស្ត្រខេត្តកំពង់ឆ្នាំងដោយខេត្តបានយោងសេចក្តីជូនដំណឹងស្ដីពីវិធានការទប់ស្កាត់លុបបំបាត់និងបង្ក្រាបការកាប់កាស់រុករៀនឆ្កាដុតឬការឈូសឆាយដីព្រៃក្នុងតំបន់ការពារធម្មជាតិធ្វើជាកម្មសិទ្ធិលេខ 1127/0324 សជណចុះថ្ងៃទី14ខែមីនាឆ្នាំ2024របស់ក្រសួងបរិស្ថានតាមខ្លឹមសារលិខិតបានន័យថារដ្ឋបាលខេត្តបានទទួលស្គាល់រាល់លិខិតចុះហត្ថលេខាបញ្ជាក់ពីមេភូមិមេឃុំឬស្រុកដែលផ្ទុយពីលិខិតខាងលើនោះឡើយខ្ញុំមិននិយាយអីវែងឆ្ងាយទេខ្ញុំសូមថាឲ្យបងប្អូនពិចារណារឿងនៅចំពោះមុខនេះគឺសូមបងប្អូនកុំប៉ះពាល់តំបន់ដែលរដ្ឋហាមឃាត់តើប៉ះតំបន់ហាមឃាត់សូម្បីតែខ្ញុំក៏ខ្ញុំខ្លាចរាជអាញាដែរមិនបានខ្ញុំខ្លាចរាជអាញាព្រះអាញាច្បាប់ឧទាហរណ៍ទេតំបន់កន្លែងនឹងមួយជាព្រៃលិចទឹកសម្រាប់ត្រីពងកូនជាដីសហគមន៍ជាអីចឹងខ្ញុំទៅងាយងាយនៅនឹងកាប់មែកឈើកាប់ស្អីឈូសឆាយកន្លែងនឹងខ្ញុំច្បាស់ជារត់ច្បាស់ជាមានរឿងមួយពរិញ្ញាបាទបងអាបាលក៏ចឹងដែរតែគាត់ទៅប៉ះរបស់ដែលរត់ហាមឃាត់គាត់ក៏ខ្លាចពរិញ្ញាដែរបាទពរិញ្ញាគឺច្បាប់ច្បាប់គឺជាបន្ទាត់មួយសម្រាប់ឲ្យប្រជាពលរដ្ឋសម្រាប់ឲ្យបុគ្គលគ្រប់រូបអនុវត្តប្រតិបត្តិ
ហើយច្បាប់អត់មានសរសេរមាត្រាណាមួយឬឃ្លាណាមួយថាបុគ្គលដែលអាចមកអង្គុយកន្លែងនឹងបានធ្វើអីដែលមិនខុសទេអត់ទេអ្នកណាកម្រិតណាគាត់ឲ្យតែចូលក្នុងខុសបន្ទាត់នឹងគឺខុសហើយគឺត្រូវតែអនុវត្តច្បាប់ដូចគ្នាសូមបងប្អូនមានការយោគយល់កុំអីណាថាអត្តកាស័ក5ទៅកាប់ព្រៃបានស្រាច់ចិត្តអត់បានទេនេះកាសនោះប្រជាពលរដ្ឋម្ចាស់ត្រាក់ទ័រមេភូមិមេឃុំរដ្ឋបាលស្រុករួមនិងមន្ត្រីនគរបាលយុតិធម៌ពាក់ព័ន្ធបានយល់ដឹងកាន់តែច្បាស់ពីច្បាប់ពាក់ព័ន្ធទៅនឹងទិដ្ឋភាពទូទៅនៃបទល្មើសជលផលព្រៃឈើបរិស្ថាននិងបទល្មើសផ្សេងទៀតពាក់ព័ន្ធទៅនឹងធនធានធម្មជាតិដែលគ្រប់គ្រងដោយរដ្ឋបាលខេត្តកំពង់ឆ្នាំង